លោកសពុនមេដាដាក្រឡាស់សម្ដីថាខ្លួនធ្លាប់បានលុយពីលោកហ៊ុនសែនតែចិត្តកណ្ដាស់លានដុល្លារអាមេរិកតែប៉ុណ្ណោះអតីតតារាចម្រៀងផលិតកម្មហងមាសលោកសពុនមេដាដាក្រឡាស់សម្ដីថាខ្លួនធ្លាប់ទទួលបានលុយពីមេដឹកនាំបកកាន់អំណាចលោកហ៊ុនសែនតែចិត្តកណ្ដាស់លានដុល្លារអាមេរិកប៉ុណ្ណោះមិនមែនចិត្ត7លានដុល្លារអាមេរិកទេបន្ទាប់ពីលោកហ៊ុនសែនចេញសារព្រមានភ្លាមៗកាលពីថ្ងៃពុធយ៉ាងណាក៏ដោយអ្នកគ្រប់គ្រងបកកាន់អំណាចរូបនេះមិនបានបញ្ជាក់ឲ្យបានច្បាស់លាស់ពីចំនួន6លានដុល្លារអាមេរិកដែលខ្លួនបានអះអាងថាទទួលបានពីលោកហ៊ុនសែនកាលពីជាង10ឆ្នាំមុននោះថាជាការសរសេរដោយការភ័ន្តច្រឡំឬជាការគំរាមមិនឲ្យលោកនិយាយយ៉ាងណានោះទេហើយលោកសពុនមីដាដាបានបិទរឿងនេះចោលមិនបកស្រាយតែម្ដងអតីតតារាចម្រៀងនិងអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាលោកសពុនមីដាដាបានសរសេរលើគណនី Facebook របស់ខ្លួននៅថ្ងៃនេះថាលោកសុំខមាទោសលោកហ៊ុនសែនជំវិញការបង្ហោះសារលើបណ្ដាញសង្គម Facebook ពីចំនួនលុយ 6.7 លានដុល្លារអាមេរិកកាលពីថ្ងៃពុធម្សិលមិញដែលជាហេតុធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកហ៊ុនសែនជាងនេះទៀតលោកថាការសរសេររបស់លោកបានធ្វើឲ្យមហាជនមានការភ័ន្តច្រឡំទៅលើមេដឹកនាំបកកណ្ដាលអំណាចដែរអតីតតារាចម្រៀងរូបនេះលើកឡើងថាសំណេរនោះត្រូវបានក្រុមបកប្រឆាំងមួយក្តាប់តូចយកទៅវាយប្រហារលើកិត្តិយសរបស់លោកហ៊ុនសែនយ៉ាងធ្ងន់ធ្ងរប៉ុន្តែលោកសពុនមីដាដាបានបង្ហាញចំនួនលុយសារជាថ្មីថាលោកហ៊ុនសែនធ្លាប់បានផ្ដល់លុយឲ្យខ្លួនពិតមែនប៉ុន្តែមានចំនួនតែជាង40ម៉ឺនដុល្លារអាមេរិកតែប៉ុណ្ណោះមិនមែនជាង6លានដុល្លារអាមេរិកនោះទេកាលពីថ្ងៃទី24ខែមេសាឆ្នាំ2024លោកសពុនមីដាដាបានសរសេរលើគណនី Facebook របស់ខ្លួនថាសម្ពីបុណ្យកុសលលៀបជ័យពីព្រះឥន្ទ្រប្រទានកាលពីជាង11ឆ្នាំមុននៅទឹកប្រាក់ចំនួន6លាន7សែនដុល្លារអាមេរិកព្រមទាំងផ្ទះវិឡានៅបរិយាពេញហួតបឹងស្នោនិងឡាន Mercedes ពណ៌ក្រហមខ្សែក5ដំឡឹងស្រោបពេជ្រ12ការ៉ាត់ដែលលោកហ៊ុនសែននិងអ្នកស្រីប៊ុនរ៉ានីផ្ដល់ឲ្យរូបលោកលោកសពុនមីដាដាបញ្ជាក់ថាទ្រព្យសម្បត្តិទាំងនោះត្រូវបានរលាយក្រោមស្នាដៃលោកទាំងអស់ដោយមិនពាក់ព័ន្ធនឹងភរិយារបស់លោកគឺអ្នកស្រីសឿសុធារាដែលកំពុងមានស្មារតីមិនប្រក្រតីនៅឡើយនៅពេលនេះហើយការរលាយទ្រព្យសម្បត្តិនេះក៏អាចបញ្ជាក់បានថាលោកគឺជាមនុស្សកញ្ជើធ្លុះបំផុតម្នាក់ដែរយ៉ាងណាក៏ដោយបន្ទាប់ពីលោកសពុនមីដាដាបង្ហោះសារនេះបានតែ3ម៉ោងប៉ុណ្ណោះមេដឹកនាំបកកាន់អំណាចលោកហ៊ុនសែនក៏បានឆ្លើយតបទៅវិញភ្លាមៗថាលុយ7.7លានដុល្លារវាច្រើនណាស់លោកគ្មានលទ្ធភាពដល់ឲ្យលោកសពុនមីដាដានោះទេប៉ុន្តែលោកធ្លាប់ផ្ដល់លុយឲ្យលោកសពុនមីដាដាមែនតែត្រឹម34ដុល្លារប៉ុណ្ណោះដើម្បីឲ្យអតីតតារាចម្រៀងរូបនេះទៅទិញផ្ទះរស់នៅលោកហ៊ុនសែនបញ្ជាក់ថាការសរសេររបស់លោកសពុនមីដាដានេះមិនត្រឹមតែបង្ហាញពីទង្វើបំផ្លាញខ្លួនឯងទេតែក៏បង្ហាញអំពីការចង់បំផ្លាញរូបលោកនិងភរិយារបស់លោកដែរតែទិននឹងបញ្ហានេះតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានសរសេរលើទំព័រ Facebook របស់ខ្លួនកាលពីថ្ងៃទី24ខែមេសានេះថាលោកហ៊ុនសែនតែងតែយកលុយដែលបានមកពីការលួចទ្រព្យសម្បត្តិជាតិទៅទិញមនុស្សឲ្យបម្រើខ្លួនដោយការជេរប្រមាថនិងការលាបពណ៌បកប្រឆាំងអស់រាប់លានដុល្លារអាមេរិកហើយលុយដែលគាត់យកទៅទិញមនុស្សទាំងនោះបើយកទៅអភិវឌ្ឍនិងសាងសង់ស្ពានវិញគឺបានរាប់រយស្ពានឯណោះចំណែកអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយរូបដែលមានគណនីឈ្មោះអេងពន្លកបានសរសេររៀបរាប់កាលពីថ្ងៃពុធម្សិលមិញនេះថាការបដិសេធរបស់លោកហ៊ុនសែនទៅកាន់លោកសពុនមីដាដាដែលថាលោកបានផ្ដល់លុយត្រឹមតែ30ម៉ឺនដុល្លារមិនមែនជាង6លានដុល្លារនោះក៏ជាចំនួនលុយច្រើនដែរប្រភពដដាលលើកឡើងជាសំណួរថាតើជាការពិតទេដែលលោកសពុនមីដាដាអះអាងថាលោកហ៊ុនសែនបានផ្ដល់លុយឲ្យរូបលោកជាង6លានដុល្លារអាមេរិកលោកបន្ថែមថាបើជាការពិតតើលុយដ៏ច្រើនសន្ធឹកសន្ធាប់នេះលោកហ៊ុនសែនបានមកពីណាជាងនេះទៀតតើអង្គភាពប្រឆាំងអំពើពុករលួយ ACU ហ៊ានបើកការស៊ើបអង្កេតពីប្រភពលុយនេះដែរឬទេក្រុមអ្នកខ្លាំមើលលើកឡើងថាការផ្ដល់លុយរបស់លោកហ៊ុនសែនឲ្យលោកសពុនមីដាដាក្នុងទំហំទឹកប្រាក់7.7លានដុល្លារអាមេរិកគឺជាភាពមិនប្រក្រតីមួយទៅហើយប៉ុន្តែការផ្ដល់ឲ្យជាលុយសុទ្ធដែលមិនបានប្រតិបត្តិការតាមធនាគារក៏ជាភា
ាពមិនប្រក្តីមួយថែមទៀតដូច្នេះអង្គភាពប្រឆាំងអំពើពុករលួយមានទូនីតិយ៉ាងសំខាន់នៅក្នុងការស្រាវជ្រាវពីប្រភពលុយនេះថាតើលោកហ៊ុនសែនទទួលបានលុយទាំងនេះមកពីណានិងផ្ដល់ឲ្យអតីតតារាចម្រៀងរូបនេះក្នុងគោលបំណងអ្វីប្រភពដដែលបញ្ជាក់ថាបើទោះបីជាលោកហ៊ុនសែនអះអាងថាបានផ្ដល់លុយឲ្យលោកសាពុនមីដាដាតែ $300,000 អាមេរិកក៏ដោយក៏ត្រូវធ្វើការស៊ើបអង្កេតដែរដើម្បីឲ្យដឹងពីវត្ថុបំណងនៃការប្រើប្រាស់លុយនេះនិងប្រភពលុយនេះផងដែរដើម្បីបញ្ជាក់ថាជាលុយស្អាតស្អំឬជាលុយខ្មៅស្របពេលដែលកម្ពុជាកំពុងរងនឹងការចោទប្រកាន់ថាជាប់ក្នុងអំពើលាងលុយកខ្វក់ដល់សពថ្ងៃនេះសារព័ត៌មាន The Cambodia Daily មិនទាន់អាចតាក់ទងលោកសាពុនមីដាដាដើម្បីបំភ្លឺមូលហេតុដែលលោកទទួលបានលុយដ៏ច្រើនសន្ធឹកសន្ធាប់ពីលោកហ៊ុនសែនបាននៅឡើយទេរហូតមកដល់ម៉ោងផ្សាយនេះ